ំណងគេសួរថាធ្វើយ៉ាងម៉េចឲ្យខ្សែព័ត៌មានមានតម្លៃអ្នកសាព័ត៌មានគ្រប់វិជ្ជាជីវៈវិជ្ជាជីវៈគឺជាអាវក្រោះរបស់អ្នកសាព័ត៌មានជាអ្នកឲ្យតម្លៃយើងឲ្យតម្លៃគឺការគ្រប់វិជ្ជាជីវៈរបស់យើងគឺយើងមានតម្លៃការសរសេររបស់យើងមានកម្ពស់ដូចជាហោចឹងដូចពុយគៀនិយាយរួមគឺយើងថាក្នុងចំណោមខ្មែរតំណងណាដែលមានតំណាងអន្តរជាតិទទួលបន្ទុកអាស៊ីគ្នេអញ្ចឹងយើងមានតិចអ្នកថតទូយើងមាន3 4នាក់បាទដែលទទួលស្គាល់អន្តរជាតិអញ្ចឹងយើងគឺមិនថាមិនថតណាដើម្បីយើងអាចខ្លាយដល់ប៉ុណ្្នឹងបានមិនមែនជាធម្មតាការសរសេររបស់យើងការវិភាគរបស់យើងការរើសយកមុំរបស់យើងសរសេរគឺសំខាន់ប្រើពាក្យមួយមួយសំខាន់ហើយត្រូវចាំថាឥឡូវនេះពាក្យមួយម៉ាត់មានតម្លៃសរសេរវែងជួនកាលអត់បានមានណាមើលទេសេខ្លីបន្តិចគឺមើលច្រើនជាងនេះគឺសំខាន់ណាស់អញ្ចឹងការយល់អំពីច្បាប់យល់អំពីនីតិវិធីយល់ពីរបៀបសរសេរនឹងធ្វើឲ្យយើងខ្លាយជាមានអធិពលមួយនៅក្នុងពីព្រោះថ្ងៃក្រោយសូកេកណាលគឺមានរឿងធំធំគេសម្បូរអញ្ជើញអ្នកសរសេរដើម្បីមកជួយឲ្យយោបល់ជួយនិយាយលើវិភាគលើបញ្ហាមួយមួយជាការពិតគេមានអញ្ជើញអ្នកឯកទេសអ្នកអីមិនតែអ្នកសរសេរគេមិនស្ទើរចោលទេពីព្រោះគាត់តំណាងសាធារណៈមតិ